មហាសេដ្ឋីលេខ1ពិភពលោក Elon Musk និយាយថាអនាគតមនុស្សនឹងលែងមានការងារធ្វើដោយសារ AI ទំនុកចិត្តឈានមុខគេនៃប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ BZ-Visor បាទគណៈពេលដែលទាំងអស់គ្នាកំពុងតែស្ដាប់ខ្ញុំកំពុងតែទស្សនាវីដេអូខ្លីមួយនេះបាទពិភពលោកគឺកំពុងតែនាំគ្នាមួយថ្ងៃមួយថ្ងៃបាទទាំងអស់គ្នាឡើងលើសារព័ត៌មានគឺឃើញតែ AI សុទ្ធតែម្ដងបាទAI ដោយកាលពីចំនួនBill Gates Steve Jobs គាត់នៅក្មេងៗគឺគេនាំគ្នានិយាយរឿងកុំព្យូទ័រអញ្ចឹងណាអ៊ីនធឺណិតឥឡូវហ្នឹងគឺដល់សម័យកាលមួយដែលការប្រកួតប្រជែងគឺកាន់តែក្តៅទៅទៅលើ AI ប៉ុន្តែយ៉ាងណាបាទមានបរិសម្នាក់បាទជាអ្នកដែលមានវោហារខ្លាំងជាមហាសេដ្ឋីមានលុយច្រើនបាទគាត់គឺគិតខុសគេបាទអញ្ចឹងគាត់ហ្នឹងគឺ Elon Musk និយាយរួមគាត់ធ្វើអីក៏ខុសគេដែរអញ្ចឹងបាទខណៈពេលដែលក្រុមហ៊ុនជាច្រើនបាទកំពុងតែសម្រុកនៅក្នុងការកសាង AI បាទ Open AI បាទ ChatGPT Google Nvidia បាទក្រុមហ៊ុនធំៗជាច្រើនកំពុងតែសម្រុកព្រួតដៃគ្នាកសាងអនាគតមួយ AI Elon Musk គឺគាត់បានមកលើកបាទថ្មីថ្មីណាបាទថ្មីថ្មីហ្នឹងគឺគាត់ថាមនុស្សនឹងបាត់បង់ការងារទាំងអស់បាទអានេះយើងចាប់ផ្ដើមបើកផ្នែកធំធំណាតើរឿងហ្នឹងវាអាចទៅជាការពិតដោយ Elon Musk បារម្ភអត់ហ្នឹងណាបាទហើយគាត់នេះនិយាយរួមមិនមែនថាគាត់បារម្ភពី AI គាត់អត់ធ្វើ AI ទេណាអត់ទេគាត់ធ្វើ AI ប៉ុន្តែគាត់មានការបារម្ភខ្លាំងបាទហើយគាត់ចង់ឃើញ AI មានការគ្រប់គ្រងឲ្យបានត្រឹមត្រូវតែអញ្ចឹងទេគឺមានបញ្ហាធំគ្រោះថ្នាក់ធំទៅដល់ពិភពលោកជាពិសេសគឺមនុស្សតែម្ដងបាទអញ្ចឹងចែតោះនេះនោះនេះសម័យមើលពេលដែលមនុស្សអត់ការងារធ្វើមានអីកើតឡើងងាននេះជាសំណួរធំហ្នឹងណាបាទហើយជាពិសេសអ្នកទាំងអស់គ្នាតែម្ដងពេលដែលអ្នកអត់មានការងារធ្វើអីអត់លុយអត់ប្រាក់ខែមែនទេអត់លុយចាយណែវាប៉ះពាល់ទៅដល់សកម្មភាពសេដ្ឋកិច្ចផ្សេងៗទៀតហើយបើថ្ងៃនឹងវាមកដល់មែនតើបែបណាប៉ុន្តែតាម Elon Musk គឺគាត់ថាបើនិន្នាការដូចសពថ្ងៃក៏ប៉ុន្តែទៅមុខបែបនេះទៀតទៅអនាគតគឺថ្ងៃនោះវានឹងមកដល់ថ្ងៃមកដល់គឺថ្ងៃដែលមនុស្សអត់មានការងារធ្វើបាទថ្ងៃនឹងគឺនឹងមកដល់នេះតាម Elon Musk ហើយបើទាំងអស់គ្នាដែលកំពុងទស្សនានេះយល់ឃើញយ៉ាងម៉េចដែរជួយតម្លាក់ជាគំនិតជាមតិរបស់អ្នកទាំងអស់គ្នាក្នុងផ្ទង់វីដេអូនេះទីមើលបាទហើយខ្ញុំបានតាមដានមែនតើ Elon Musk ទេបាទខ្ញុំតាមដាន Sam Volman ផន OpenAI CEO ផន OpenAI Jensen Huang CEO ផន Nvidia បាទសត្វជើងខ្លាំងហើយបាទហ្នឹងហ្នឹង Google ផងដែរគាត់ថាមិនអីទេអញ្ចឹងហ៎មិនអីទេក៏ពួកគាត់គិតវិជ្ជមានច្រើនប៉ុន្តែមិនចេះពួកគាត់កំពុងតែទទួលប្រយោជន៍ពី AI ច្រើនអញ្ចឹងធម្មតាខ្ញុំគិតថាគេមិនអាចនិយាយអវិជ្ជមានច្រើនទេបាទហើយតោះនេះមើលនិយាយរួមពួកគាត់មានអារម្មណ៍បាទមានទស្សនៈវិជ្ជមានខ្លាំងទៅលើ AI ខ្លាំងមែនទែនដោយសារហេតុអីនេះតោះនេះនាំនេះមើល AI អាចបកប្រែគ្រប់ភាសាទាំងអស់បានទៅអនាគតតោះនេះខ្ញុំគិតថាអ្នកបកប្រែវាជាលែងត្រូវការហើយអញ្ចឹងបងប្អូនក៏កំពុងធ្វើអ្នកបកប្រែគឺកំពុងតែជួបនឹងហានិភ័យហើយបាទទៅអនាគតគឺគេកាន់តែទូសាប់ដៃគេចុចទៅគេបកប្រែឲ្យ
ញ្ចឹងអត់ត្រូវការអ្នកបកប្រែទៀតទេអញ្ចឹងបងប្អូននៅកំពុងបកប្រែបាទអ្នកខ្លះនៅវៀតណាមអ្នកខ្លះនៅថៃបាទអ្នកខ្លះនៅសៀមរាបបាទបកប្រែឲ្យភ្ញៀវទេសចរអីផ្សេងផ្សេងខ្ញុំគិតថាអាចនឹងជួបជាមួយបញ្ហាហើយឃើញទេបាទហើយ AI មិនមែនប៉ុណ្្នឹងទេបើកឡានក៏ AI បើកបានដែរបាទហើយចឹងតកង់ឡានទៅណាឃើញទេណែចាប់ដើមហ្នឹងតោះនេះស្ដាប់ហើយរឿងភ័យភ័យតិចហ្នឹងមែនទេបាទហើយ AI នឹងវាឆ្លាតណាតោះនេះប័ណ្ណរបស់តោះនេះប័ណ្ណរបស់អាចសួរវាបានបាទបើណានៅផ្ទះទៅសួរឪពុកម្ដាយជួនកាលហៅអត់ឃើញឪពុកម្ដាយសួរកូនហៅអត់ឃើញទេបាទបើតែបើសួរ AI រកឃើញហើយឃើញទូរស័ព្ទម៉ាក់អត់កូនណែសួរមើលហើយហើយឃើញពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែឧសភាស្រួលវោះ24គ្រប់សាខាទាំងអស់គឺមានការបញ្ចុះតម្លៃ 50% ទៅលើការសម្ងួតរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រពីម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចអញ្ចឹងអស់តែ 8,000 រៀលអាចបោកអាវបានរហូតដល់ទៅ10គីឡូស្រួលវោះ24បោកភ្លាមស្ងួតភ្លាមស្រួលហ្មងសម្រាប់បងប្អូនដែលចាប់អារម្មណ៍អាជីវកម្មបែបនេះអាចតាក់ទងមកស្រួលតាមរយៈលេខទូរស័ព្ទដែលនៅក្នុងវីដេអូនេះបាននឹងចាប់ដើមហើយបានបងប្អូនដែលកំពុងធ្វើការនៅ clinic បាទចាប់ដើមហ្នឹងណាបានហើយអ្វីដែលធំជាងគេបំផុតខ្ញុំមើលឃើញនឹងតាល់ភ្នែកបានតាល់ភ្នែកហ្មងណានៅក្នុងរោងចក្រផលិតកង់ឡានបាទគឺគាត់ប្រើមនុស្សយន្តធ្វើការ AI បាទហើយខ្ញុំដើរទៅបុកគាត់គាត់អត់បុកទេគាត់ឈប់ណាបានហើយទៅពេលគាត់អស់កម្លាំងគាត់ទៅសាក់ថ្មណែតោះនេះឃើញទេបាទនេះគឺជាអនាគតអញ្ចឹងទេបងប្អូននៅកំពុងធ្វើការក្នុងរោងចក្រអាចនឹងបាត់បង់ការងារអ្នកបកប្រែអ្នកបើកឡានបាទអ្នកមើលថែអ្នកជំងឺអាចនឹងបាត់ហើយនេះខ្ញុំលើកតែ4 5ទេចុះនៅសល់ការងារផ្សេងទៀតអនាគតតើអាចនឹងដូច Elon Musk ទីអីទេបាទមុនបង្ហាញទាំងអស់គ្នាបន្ថែមយេគាត់មានការព្រួយបារម្ភខ្លាំងគាត់ប្រៀបធៀប AI នឹងដូចជានុយក្លេអែរអញ្ចឹងហើយមែនតើទៅគឺគ្រោះថ្នាក់ជាងនុយក្លេអែរទៅទៀតបាទគាត់ថា AI នឹងប្រសិនបើ AI ជារួមមិនគ្រប់គ្រងទេគឺដូចពិភពលោកអនុញ្ញាតឲ្យគ្រប់គ្នាមានអាវុធនុយក្លេអែរនៅក្នុងដៃមាន AI នៅក្នុងដៃដូចមានអាវុធនុយក្លេអែរនៅក្នុងដៃអញ្ចឹងជាគ្រោះថ្នាក់ធំមែនទែននេះតាមគំនិតរបស់ Elon Musk ហើយគាត់ថាអនាគតហេតុអីបានជាមនុស្សលោកនឹងអស់ការងារធ្វើគឺដោយសារ AI វាឆ្លាតជាងមនុស្សហើយបច្ចុប្បន្នហ្នឹងគឺកំពុងទៅតាមផ្លូវហ្នឹងហើយបន្តិចទៀតគឺគ្រប់ទាំងអស់បានហើយ Jensen Huang គាត់ថានៅតែមួយទេគឺអាសមត្ថភាពនឹងដោះស្រាយបញ្ហាប៉ុន្តែតោះនេះមើលបើសិនបើឆ្លាតយ៉ាងហ្នឹងរឿងអីដោះស្រាយបញ្ហាមិនចេញមែនទេបានគឺ AI Elon Musk គាត់ថា AI នឹងអាចធ្វើការងារអ្វីៗទាំងអស់ហើយតើពេលចឹងទៅក្រុមហ៊ុនឬមនុស្សឬក៏ឬ AI មើលទាំងអស់នេះឆ្លើយមើលគឺឬ AI វាឆ្លាតជាងអស់លុយតិចជាងអត់ចេះល្អូនេះឃើញហើយខ្ញុំសម្រាប់ខ្ញុំគិតថានេះជាចំណុចមួយដែលធំដែលវានឹងប៉ះពាល់ទៅដល់ការងារច្រើនហើយទៅអនាគតបើសិនបើមនុស្សយើងអត់ធ្វើការធ្វើអីបាទ Elon Musk ថាមានតែការងារផ្ទាល់ខ្លួនទេដែលនៅធ្វើនោះងូតទឹកហើយការងារផ្ទាល់ខ្លួនហ្នឹងអាចថាយើងនឹងហាត់ប្រាណនឹងយើងនឹងធ្វើការងារផ្ទាល់ខ្លួនបណ្ដៃបើថាការងារនៅក្រុមហ៊ុនគឺក្រុមហ៊ុនគេនឹងរើសយក AI ហើយគេអត់រើសយកមនុស្សទេបាទទាំងនេះគឺជាទំនាយដែល Elon Musk គាត់បានទាយហើយគាត់ទើបតែលើកឡើងថ្មីថ្មីទេហើយទាំងអស់គ្នាមានទស្សនៈបែបណាជួយទម្លាក់ក្នុងទង់ comment មួយហើយសម្រាប់ខ្ញុំបាទខ្ញុំលើកពីបច្ចេកវិទ្យាមកពួកអីបច្ចេកវិទ្យាទោះបីជាស្ថានភាពបែបណាសេដ្ឋកិច្ចបែបណាបច្ចេកវិទ្យាគឺទៅមុខលឿនណាស់
បាទជាពិសេសគឺ AI បាទបងប្អូនជាពិសេសគឺបងប្អូនចំនួនក្រោយត្រូវតែនាំគ្នាដើរឲ្យទាន់និន្នាការរបស់ពិភពលោកគឺ AI នឹងឯងបាទហើយចឹងនាំគ្នារៀននាំគ្នាកសាងនាំគ្នារៀនបង្កើតហើយខ្ញុំមួយមោទនភាពចំពោះក្រុមហ៊ុនបច្ចេកវិទ្យារបស់ខ្មែរយើងមួយចំនួនបាទដែលកំពុងតែទៅមុខខ្លាំងបាទកំពុងតែទៅមុខហើយខ្ញុំជឿថាមុខរបរបច្ចេកវិទ្យានឹងនៅតែត្រូវបានហើយនឹងនៅតែបន្តទៅមុខជានិច្ចបាទហើយនៅក្នុងនឹងគឺមាន Bizvisor បាទទាំងអស់គ្នាប្រហែលជាបានឃើញ Bizvisor ច្រើនហើយគឺគាត់កំពុងតែទទួលបាទជួយភ្ញៀវគាត់នឹងគឺក្រុមហ៊ុនទូចទូចបាទ SME ជាច្រើនកំពុងប្រើបាទ platform របស់ Bizvisor បាទជាងទាំងអស់គ្នាកំពុងខ្វះខាតអីអាចតកតងទៅគាត់បានបាទកំពុងខ្វះខាតតកតងមួយនឹងការគ្រប់គ្រង stock ការគ្រប់គ្រងប្រព័ន្ធការលក់បាទលក់នៅខាងមុខនឹងខ្វះប្រព័ន្ធគ្រប់គ្រងអាចតកតងទៅ Bizvisor បានអរគុណច្រើនកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software BZ Visor